មានរឿងអស់សម្រាប់នឹងខ្លួនឯងហួសចិត្តខ្លួនឯងមកកន្លែងម៉ាស៊ីនរត់ហាត់ប្រាណ running machine ណាហើយខ្ញុំឡើងទៅដល់ខ្ញុំមិនចុចចុចរមមើលកន្លែង start វាចុចដូច touch យើង screen touch ចុចមើលកន្លែង start វាដើម្បីយើងរត់លឿនហ្នឹងតែខ្ញុំចុចវាអត់ទៅសោះចុចឡើងប្រហែលដងខ្ញុំមើលអាបងលេខហ្នឹងមានកន្លែង start មានកន្លែង stop ហ្នឹងហើយចុចហើយចុចទៀតតែឆ្ងល់តើអត់ទៅអញ្ចឹងម៉ាស៊ីននឹងខូចហ្នឹងគិតក្នុងចិត្តទៀតអីមិនទៅឬក៏ម៉ាស៊ីននឹងគេមិនទាន់ activate ហើយចុចទៀតអាចុចអត់អស់ចិត្តនៅបន្តចុចចុចលើហ្នឹងហើយដល់ពេលដែលយូរទៅខ្ញុំក្លែកមើលឆ្វេងស្ដាំហើយខ្ញុំក្លែកមើលឆ្វេងស្ដាំមិនដឹងថាអូខ្ញុំអត់តែបានដតលុយផងហ្នឹងហើយចេះមកចុចដែរហោពោះចិត្តខ្លួនឯងមក។